ចនជាជនច िति គោរពសូមតតួជ្រាបពីស្ថានភាពកូវីដ19នៅក្នុងប្រទេសជិនវិញម្ដងដោយនៅថ្ងៃប្រហ័តិទី5ខែសីហាឆ្នាំ2021នេះចិនបានប្រកាសពីការបន្តរកឃើញករណីឆ្លងកូវីដ19ថ្មីថ្មីចំនួន85អ្នកមិនថែមទៀតនៅក្នុងរយៈពេល25ម៉ោងចុងក្រោយនេះសូមបញ្ជាក់ផងដែរថានៅចំពោះមុខការកាន់ឡើងនៃករណីឆ្លងកូវីដ19ខាងលើចិនកំពុងបង្កើនការប្រុងប្រយ័ត្នយ៉ាងខ្លាំងក្លាដើម្បីទប់ទល់នឹងវីរុសកូវីដ19បំផ្លាញខ្លួនថ្មី 다. ប្រតិជននៅថ្ងៃប្រហ័សទី5ខែសីហាឆ្នាំ2021នេះបារីការពិការរខើញករណីឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន85ករណីបន្ថែមទៀតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះដែលភាគច្រើនជាករណីឆ្លងក្នុងសហគមន៍ដែលមានតែ23ករណីប៉ុណ្ណោះជាករណីនាំចូលនេះបាទតាមការចិញ្ចែងផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនសិនហួរបាទតាមគណៈកម្មការសុខភាពជាតិហៅថា NHC ក្នុងចំណោមករណីឆ្លងថ្មីៗខាងលើនេះមាន62ករណីជាករណី ក្នុងក្នុងសហគមន៍ក្នុងនោះរួមមាន40ករណីត្រូវបានរកឃើញនៅក្នុងខេត្តចៀងស៊ូ9ករណីនៅក្នុងខេត្តហូណាន3ករណីនៅក្នុងទីក្រុងប៉េកាំង3ករណីនៅក្នុងខេត្តសានតុង3ករណីនៅក្នុងខេត្តហឺណាន3ករណីនៅក្នុងខេត្តយូណាននិង1ករណីទៀតនៅក្នុងខេត្តហ៊ុប៉ៃដោយឡែក23ករណីផ្សេងទៀតជាករណីនាំចូលក្នុងនោះរួមមាន9ករណីត្រូវបានរកឃើញនៅក្នុងទីក្រុងសៀងហៃ8ករណីរកឃើញនៅក្នុងខេត្តយូណាន3ករណីនៅក្នុងខេត្តហ៊ូជៀនពី ករណីនៅក្នុងខេត្តខ្វាងតុងនិងមួយករណីទៀតនៅក្នុងខេត្តសានតុងគូបញ្ជាផងដែរថារដ្ឋមន្ត្រីនៃប្រទេសចិនបានកត់ត្រានៅករណីឆ្លងជំងឺកូវីដ -19 សរុបនៅទូទាំងប្រទេសចំនួន93374ករណីក្នុងនោះមានអ្នកស្លាប់ចំនួន4636ករណីនិងអ្នកជាសះស្បើយចំនួន87453នាក់កន្លងមកនេះចិនបានកំណត់ឲ្យធ្វើតេស្តរកកូវីដ -19 ទ្រង់ទ្រាយធំនៅក្នុងទីក្រុងណានជីង ໂຮຮານນឹងມາកៅបន្ទាប់ពីករណីឆ្លងໄມ້ໄມ້ទៅបានរឹឃើញនៅទីនោះចិនក៏កំពុងបង្កើនការប្រុងប្រយ័ត្នយ៉ាងខ្លាំងក្លាដើម្បីទប់ទល់ virus បំឡែងໄມ້ដែលតាផងដែរកម្មវិធីនេះឧបត្ថម្ភដោយធន ieg ា Ascilida Ascilida Mobile លើពីកាបូបលុយផ្ទាល់ខ្លួនមានសេវាធ្វើប្រតិបត្តិការយ៉ាងសម្បូរបែប